មកទីមកទីឡើយគេទៅក្លាក់ឌីនមកស្មាត់ទីឌីនអាមួយនេះស្មាត់ហើអាអាបងបងអូនម៉ៃមើលអាម៉ៃអាឈាមតក់តក់បាញ់ក្បាលខ្វាលដឹងអីទេនេះអានេះស្មាត់អីដែរចាំចំគូតវាអញ្ចឹងបាញ់ចំគូតចាប់ហ៎ហេគេនេះស្មាត់ហ៎គេនេះស្មាត់ទូចទូចដែរអូសាច់ខ្លែមអញអាអមៃអូក្លូតឈឹមមីក្រូរត់ស្មាត់បានមួយបានដងអីគេដងបាល់មកទៀតមកទៅពីទៀតគ្នាមក